សូមស្វាគមន៍ស្ត្រីមេផ្ទះគ្រប់រូបជួបជាមួយនឹងក្រុមការងារវ៉ារបស់យើងខ្ញុំសារជាថ្មីជាមួយនឹងវិធីសាស្ត្រក្នុងការធ្វើម្ហូបចា៎ថ្ងៃនេះផងដែរក្រុមការងារវ៉ារបស់យើងខ្ញុំមានមុខម្ហូបជាច្រើនមុខលើកចែកជូនប្រិយមិត្តទាំងអស់គ្នាដើម្បីយកទៅអនុវត្តធ្វើនៅតាមផ្ទះមុខម្ហូបដែលក្រុមការងារវ៉ារបស់យើងខ្ញុំលើកមកដំបូងគេនេះដែលមានឈ្មោះថាបាយឆាគីមឈីប្រិយមិត្តមួយចំនួនប្រហែលជាធ្លាប់បានញ៉ាំបាយឆាគីមឈីរួចមកហើយប៉ុន្តែក៏មានប្រិយមិត្តមួយចំនួនមិនទាន់បានសាកល្បងនៅរសជាតិនិងវិធីសាស្ត្រក្នុងការធ្វើម្ហូបមួយមុខនេះទេដូច្នេះហើយក្រុមការងារវ៉ារបស់យើងខ្ញុំនឹងបង្ហាញពីគ្រឿងផ្សំនិងរបៀបធ្វើនៃមុខម្ហូបមួយនេះបាយឆាគីមឈីដែលមានគ្រឿងផ្សំដូចជាសាច់ជ្រូកចិញ្ច្រាំ50ក្រាមបាយឆ្អិន1ចានធំស្លឹកខ្ទឹមហាន់1ស្លាបព្រាបាយគល់ខ្ទឹម3គល់គីមឈីចិញ្ច្រាំកន្លះកូនចានទឹកគីមឈី1ស្លាបព្រាបាយប្រេងល្ងកន្លះស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយស៊ុត1គ្រាប់ល្ងសលីខ្មៅកន្លះស្លាបព្រាកាហ្វេប្រេងឆា2ទៅ4ស្លាបព្រាបាយចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើមុខម្ហូបមួយមុខនេះវិញដែលមានដូចខាងក្រោម1មុនដំបូងយកសាច់ជ្រូកមកដាក់ឆាឲ្យឆ្អិនជាមុនសិន2យកបាយឆ្អិនដែលដាក់នៅក្នុងចានរួចហើយដាក់ប្រេងឆាចូល1ស្លាបព្រាបាយរួចត្រឡប់ចូលគ្នាឲ្យសព្វ3យកគល់ស្លឹកគ្រៃដាក់ឆាឲ្យឈ្ងុយបន្ទាប់មកដាក់គីមឈីចិញ្ច្រាំនិងទឹកគីមឈីនិងបាយចូលឆាវាឲ្យឡើងក្រហមប្រហែលជា5ទៅ10នាទី4បន្ទាប់មកបន្ថែមទឹកស៊ីអ៊ីវនិងប្រេងខ្យងរួចឆាវាចូលរសជាតិសាកភ្លក់មើលស្ទើរអ្វីថែមថយតាមចំណង់ចំណូលចិត្តរបស់លោកអ្នក5យកសុតមកដាក់ចៀនឲ្យឆ្អិនរួចហើយយកដាក់ពីលើបាយឆាបន្ទាប់មករួចស្លឹកខ្ទឹមនិងល្ងពីលើជាការស្រេចលោកនេះអាចដូរយកមកបរិភោគបានហើយក្រឡេកមកមើលវិធីសាស្ត្រក្នុងការធ្វើម្ហូបម្យ៉ាងទៀតឯនេះវិញដែលមានឈ្មោះថាប្រហុកនួននាងប្រហុកនួននាងនេះដែលមានគ្រឿងផ្សំដូចជាខ្ទឹមសខ្ទឹមក្រហមខ្ទឹមបារាំងខ្ទឹមបំពងម្ទេសផ្លោក្រហមម្ទេសខ្មាំងប៉េងប៉ោះពងទាសាច់ជ្រូកចិញ្ច្រាំប្រហុកខ្លាញ់និងស្ករចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើវិញដែលមានដូចខាងក្រោម1លីងសាច់ជ្រូកឲ្យស្ងួតអស់ទឹករួចដួសទុកមួយអន្លែកសិន2ដាក់ខ្លាញ់លីងខ្ទឹមសខ្ទឹមក្រហមខ្ទឹមបារាំងចិញ្ច្រាំនិងបំពងហាន់ឲ្យល្អិតល្អិតម្ទេសផ្លោកទុំម្ទេសខ្មាំងឲ្យឈ្ងុយហើយយកមកបុកចូលគ្នា3ដាក់ខ្លាញ់លីងគ្រឿងដែលបុកបាននោះជាមួយនឹងប្រហុកឲ្យឈ្ងុយ4ចាក់សាច់ជ្រូកចូលដាក់ស្ករចុងស្លាបព្រាកាហ្វេកុំដាក់ឲ្យផ្អែមដូចប្រហុកខ្ទិះរួចកូរវាឲ្យសព្វ5ភ្លក់រសជាតិប្រៃផ្អែមថែមថយតាមការស្រឡាញ់និងចូលចិត្តរបស់លោកអ្នកហើយគោះពងទាដាក់ចូលកូរឲ្យសព្វរហូតដល់ចេញពណ៌ល្អ6ដាក់ពីងប៉ោះចូលកូរ3-4ត្រឡប់កូរឲ្យសព្វ7ពេលដួសបរិភោគឲ្យថែមស្លឹកខ្ទឹមជីវ៉ាន់ស៊ុយឬជីក្រហមតាមចំណង់ចំណូលចិត្តរបស់លោកអ្នក8បើមិនជូរទេអាចច្របាច់ក្រូចឆ្មារថែមក៏បានដែររួចហើយលោកអ្នកអាចដួសយកមកបរិភោគបានហើយក្រឡេកមកមើលវិធីសាស្ត្រក្នុងការធ្វើម្ហូបម្យ៉ាងទៀតឯនេះវិញដែលមានឈ្មោះថាឆាសាច់មាន់ក្រពស្វាយចន្ទីការឆាសាច់មាន់ជាមួយនឹងក្រពស្វាយចន្ទីនេះដែលមានគ្រឿងផ្សំដូចជាមាន់ម្ទេសខ្ទឹមបារាំងស្លឹកខ្ទឹមក្រពស្វាយចន្ទីប្រេងឆាខ្ទឹមសប្រេងខ្យងចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើវិញដែលមានដូចខាងក្រោមនេះ1សាច់មាន់ហាន់ជាដុំដុំខ្ទឹមបារាំងហាន់ជាចម្រៀកចម្រៀក1/4ក្រពស្វាយចន្ទីលីងខ្ទឹមចិញ្ច្រាំ5កំពឹសដើមខ្ទឹមហាន់ជាកង់ជាកង់2ទៅ3ដើមប្រេងខ្យង2ស្លាបព្រាកាហ្វេប្រេងឆា1/2ស្លាបព្រាកាហ្វេម្ទេសក្រៀមគ្រាប់ធំលីងហាន់ជាកង់តូចៗ2ផ្លែ2ដាក់ខ្ទះឲ្យក្តៅដាក់ប្រេងឆាបន្តិចរួចយកខ្ទឹមសមកឆាឲ្យឈ្ងុយទើបដាក់សាច់មាន់ឆាឲ្យឡើងឆ្អិន3ដាក់ខ្ទឹមបារាំងឆាឲ្យល្មមឆ្អិនដាក់ទឹកស៊ីអ៊ីវបន្ថែមរសជាតិដែលមានដូចជាប្រេងខ្យងឆាត្រឡប់ជាមួយគ្នា
4 ដាក់គ្រាប់ស្វាយចន្ទីម្ទេសលីងដើមខ្ទឹមឆាចូលគ្នាប្រសិនបើស្ងួតដាក់ទឹកបន្តិចលោះដាក់ចានរួចរោយពីលើដោយម្ទេសលីងរួចជាការស្រេចក្រឡេកមកមើលវិធីសាស្ត្រក្នុងការធ្វើម្ហូបម្យ៉ាងទៀតឯនេះវិញដែលមានឈ្មោះថាវិធីធ្វើផ្អកកំពឹសផ្អកកំពឹសគឺជាអាហារមួយប្រភេទដែលបងប្អូនខ្មែរយើងចូលចិត្តញ៉ាំតាមជាមួយនឹងបន្លែផ្សេងៗជាពិសេសយកទៅលាយជាមួយនឹងល្ហុងគឺកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់តែម្ដងដូច្នេះហើយទើបថ្ងៃនេះក្រុមការងាររបស់យើងខ្ញុំបានលើកយកវិធីក្នុងការធ្វើផ្អកកំពឹសនេះឡើងវិធីក្នុងការធ្វើផ្អកកំពឹសនេះដែលមានគ្រឿងផ្សំដូចជាកំពឹស1គីឡូអំបិល1ខាំរំដេង1ខាំបុកឲ្យល្អិតអង្ករលីង1ភាគ2កំប៉ុងបុកឲ្យម៉ត់ចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើវិញដែលមានដូចខាងក្រោមនេះយកកំពឹសលាងទឹកឲ្យស្អាតរួចទុកឲ្យស្រក់ទឹកសំយកមកប្រឡាក់អំបិលឲ្យសព្វល្អហើយដាក់ក្នុងក្រឡក្របឲ្យជិតទុក5ថ្ងៃរយៈពេល5ទៅ7ថ្ងៃទើបយកមកប្រឡាក់ជាមួយនឹងអង្ករលីងរំដេងផ្អាប់ទុក2ទៅ3ថ្ងៃទៀតឲ្យរាងជូរល្មមជាការស្រេចបើចង់យកទៅលាយជាមួយនឹងល្ហុងគ្រាន់តែយកល្ហុងស្រគាលមកឈូសជាសរសៃសរសៃរួចយកផ្អកមកដាក់ខ្ញីស្ករសប៊ីចេងនិងម្ទេសប្រហែលជា5នាទីអាចញ៉ាំបានហើយក្រឡេកមកមើលវិធីសាស្ត្រក្នុងការធ្វើម្ហូបម្យ៉ាងទៀតចុងក្រោយនេះដែលមានឈ្មោះថាសាច់ជ្រូកបំពងឆាបន្លែរាល់លើកប្រិមិត្តប្រហែលជាធ្លាប់តែឆាសាច់ជ្រូកស្រស់ជាមួយនឹងបន្លែផ្សេងៗប៉ុន្តែអ្នកក៏អាចយកសាច់ជ្រូកដែលបំពងហើយមកឆាជាមួយនឹងបន្លែក៏ដូចគ្នាដែរដូច្នេះចង់ដឹងថាមុខម្ហូបនេះមានរសជាតិឈ្ងុយឆ្ងាញ់ឬក៏យ៉ាងណាសូមអនុវត្តធ្វើទាំងអស់គ្នាសាច់ជ្រូកបំពងឆាបន្លែនេះដែលមានគ្រឿងផ្សំដូចជាសាច់ជ្រូក400ក្រាមម្សៅស្រូវសាលី140ក្រាមស្រាបៀរកន្លះកូនកែវតូចការ៉ុត1ដុំតូចចិតជាដុំតូចៗល្មមម្ទេសផ្លោកក្រហមខៀវ2ផ្លែតូចចិតជាដុំតូចៗម្នាស់1ដុំចិតជាចំណិតខ្ទឹមបារាំង1ចម្រៀកផ្លែអំបិលកន្លះស្លាបព្រាកាហ្វេទឹកពេញប៉ោ2ស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយទឹកខ្មេះកន្លះស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយម្សៅមី1ស្លាបព្រាកាហ្វេនិងប្រេងឆាចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើវិញដែលមានដូចខាងក្រោម1មុនដំបូងយកម្សៅមកលាយជាមួយនឹងស្រានិងអំបិលបន្តិច2បន្ទាប់ពីលាយសព្វហើយយកសាច់ជ្រូកប្រឡាក់វាឲ្យជាប់ជាមួយនឹងម្សៅរួចយកដាក់បំពងឲ្យឆ្អិន3យកឆ្នាំងដាក់ទឹកពេញប៉ោះទឹកខ្មេះទឹកស៊ីអ៊ីវស្ករសនិងម្សៅមីចូលដាក់ភ្លើងឲ្យក្តៅរួចកូរចូលគ្នាឲ្យសព្វរលាយទុកមួយអន្លែកសិន4យកការ៉ុតដាក់ចូលទៅក្នុងខ្ទះរួចឆាប្រហែលជា2នាទីចាំដាក់ម្ទេសផ្លោកនិងខ្ទឹមបារាំងឆាចូលគ្នាទាំងអស់ប្រហែលជា5នាទី5ដាក់អំបិលចូលបន្តិចរួចដាក់ម្នាស់សាច់ជ្រូកបំពងនិងគ្រឿងផ្សំដែលលាយទុកនៅក្នុងឆ្នាំងរួចឆាចូលគ្នាប្រហែលជា5នាទីទៀតរួចជាការស្រេចលោកនេះអាចយកមកបរិភោគបានហើយវិធីសាស្ត្រក្នុងការធ្វើម្ហូបនៅខាងលើនេះសន្មតថាចាប់តែត្រឹមនេះសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់បើសិនជាមានកន្លែងណាខុសឆ្គងអ្វីនោះសូមមេត្តាខន្តីអភ័យទោសដល់ក្រុមការងារវាយរបស់យើងខ្ញុំផងបើប្រិយមិត្តចង់ទទួលបាននៅវីដេអូដែលនាងខ្ញុំអាប់ឡូតថ្មីៗនៅពេលក្រោយទៀតលោកអ្នកគ្រាន់តែចុច Subscribe ឬរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិយមិត្តទាំងអស់គ្នាថាក្រុមការងារវារបស់យើងខ្ញុំមាន Channel YouTube ជាច្រើនដែលផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់សម្បូរបែបដែលមានដូចជាអត្ថប្រយោជន៍នៃរុក្ខជាតិផ្សេងៗដែលធ្វើឲ្យរូបរាងកាយរបស់លោកអ្នកមានសុខភាពល្អផ្ដល់មកជូននៅជំនឿផ្សេងៗនៅលើពិភពលោកផ្ដល់មកនៅព័ត៌មានជាតិនិងអន្តរជាតិនៅលើសកលលោកផ្ដល់ដល់លោកអ្នកនៅនីតិទេសចរដែលលោកអ្នកចង់ទៅដំណើរកំសាន្តផ្សេងៗផ្ដល់ដល់លោកអ្នកនៅនីតិសុខភាពផ្ដល់មកនៅរឿងផ្លៃផ្លៃនៅលើសកលលោកផ្ដល់ដល់លោកអ្នកនៅនីតិនិទានរឿងសាមកកបានលោកលោកស្រីដែលនាងកញ្ញាប្រិមត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ link description របស់ក្រុមការងារវាយ
ជាជំហានដំបូងលោករស្មីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្តពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំនាងសុកដែលមានអក្សរ S O M N A N G clear S O K ហើយលោកអ្នក Search នៅកន្លែងសញ្ញា Search មួយនេះបន្តមកវានឹងលោតចូលទៅក្នុង Channel បន្តមកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង Channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបាទគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនិង alert ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា